ជាតិអ៊ីរ៉ង់ឆៃណាទឹកទី1 round 1 បាទទឹកទី1 round 1បាទសំណាក់ការប្រកួតគ្រូមិត្តភាពបាទសងស្ដាយសម្រាប់កណ្ដាលអត់ចិនផងដែរដែលគាត់ប្រកួតគីឡូបានបាទនិយាយទៅនឹងមកសតមិនសតតែចំណលើគីឡូប៉ុន្តែបាទការប្រកួតគាត់ធ្វើបានទាំងអស់បាទនិយាយតែកណ្ដាលអត់ចិនវិញគាត់ធ្វើបានពីរងនេះក៏គាត់លើដែរបាទគាត់ធ្វើបានរហូតដល់អស់សក់បាទបាទសូមសរសើរហើយបាទនេះបាទគាត់ជឿបាទពីកីឡាករអេរ៉ង់អាមៀម៉ាឌីដល់ណាបាទអាមៀម៉ាឌីបាទណាចូលពីកីឡាករស៊ីបាទជាគុណកីឡាករចិនបង្គោលខៀវលោកបានលើបាទហើយកីឡាករបង្គោលខៀវនេះអ្នកឲ្យទឹកគាត់គេតែគុំចាស់មកជួយជារាទៀតបាទគុំបោះចូលដល់ក្រោមលោកជួយកីឡារបស់បាទអាមៀម៉ាឌីតាមជួយបាទញាក់ញាក់នេះ ទាត់តាមពីបាទកីឡាករចិនទាត់មួយជើងទៅមកបាទលោកឆ្វេងស្ដាំរបស់បាទកីឡាករបាទអាមៀម៉ាឌីទាត់តាមមកស៊ីជីគុណញាក់ទាត់ក្រោមចូលឆ្វេងស្ដាំលោកទៅប្រចាំទៅទៀតទាត់មួយជើងតាមចូលពីស៊ីជីគុណស៊ីជីគុណទល់ទល់ទល់ហើយញាក់ពីអាមៀម៉ាឌីទាត់មួយជើងលោកឆ្វេងស្ដាំរបស់អាមៀម៉ាឌី ដល់ប្រើរបស់អាមៀម៉ាឌីរូបចេញណាស់ចេញណាស់នេះអូយបាទចាក់តិចចូលចូលវិញពេញកត្រាអូបាទណែមួយជើងរបស់កីឡាករចាប់បាននេះបាទទាត់មួយជើងដល់បាទលោកលើបាទពីអាមៀម៉ាឌីដល់ប្រើបៃសចូលចេញណាស់អូយ គូសងសូមសម្រួល2នាទី បាទអញ្ចឹងសូមសម្រួលបន្តិចចឹងបាទភាសាតែមិនចូលបាទតំបន់ហាមគាត់បើសិនជាបាទធ្ងន់ទៀតយើងអាចឈានដល់បាទ2នាទីបាទហើយលោកយ៉ាងណាគង់តំណនេះសិនធ្ងន់ឬមិនធ្ងន់ស្រាលឬស្រាលយើងយកទស្សនារូបភាពបាទកន្លែងនេះបាទលោកលើវាយសងវិញ Continue. បាទនេះអរគុណក្រោយបាទព្រោះជាក់បើតាមត្រង់បញ្ញាព្រោះជាក់បើតាមត្រង់ឆ្ងាញ់គឺជាទឹកជ្រៅនេះបាទថ្ងៃនេះគឺជាមហាព្រឹត្តិការណ៍ដ៏អស្ចារ្យពីកម្មវិធីគូស្រករពីអភិជនខ្មែរដែលជាការប្រកួតដណ្ដើមខ្សែក្រវ៉ាត់របស់គ្នាមកដល់ក្នុងពិធីបុណ្យ52គីឡូក្រាមទៅជើងមកបាទកីឡាករមកតាមចូលពីកីឡាករចិនចត់ដល់ពីរងដល់សោពីកីឡាករចិនចូលជួយតាមពីរងយោអាយ៉ាបាទបាទយ៉ាតឡោតត្រាំទៅមកបាយលើសោពីបាទកីឡាករចិនតបមួយជើងពេញបាទចាក់ជំនួយគ្នាមួយទៀតតាមចូលពីបាទកីឡាករចិនតមួយជើងផ្លាច់បាទសោពីកីឡាករដល់អាមៀម៉ាឌីបាទចាក់ជំនួយគ្នារបស់ស៊ីជីគុណបាទកីឡាករចិនដល់ក្រៅពីបាទអាមៀម៉ាឌីខាក់មួយជើងរបស់ចាក់ជើងយកបាយបាទចាប់មួយទឹកទី1 គូមិត្តភាពអន្តរជាតិអ៊ីរ៉ង់ឆៃណាទឹកទី2 round 2 បាទទឹកទី2ញ៉ាំភេសជ្ជៈបរិមាណគូស្រឆ្ងាញ់រសជាតិទឹកជ្រៅបាទឈានដល់ទឹកទី2សម្រាប់ទឹកទី2ដល់ក្រោមបាទពីអាមីម៉ាឌីកីឡាករបង្គោលក្រោមមកពីប្រទេសរ៉ង់បាទស៊ីជីគុណកីឡាករបង្គោលខៀវមកពីប្រទេសចិនដល់ក្រោមបាទវាយទៅមកដល់ក្រោមលូឆ្វេងស្នាញ់បាទអេជុំគុំ4ពីអាមីម៉ាឌីតបចររបស់អាមីម៉ាឌីពីជើងដល់ពីជើងទាសឲ្យពីកីឡាករចិនដល់ក្រោមមកដល់ពីអាមីម៉ាឌីដល់ក្រោមពីអាមីម៉ាឌីដល់សឲ្យពីកីឡាករស៊ីជីគុណវាយបាទវាយអស់ពីសមត្ថភាពទោះបីជាមិត្តភាពក៏ដោយដោយសារតែយើងជាបេក្ខភាពបានដំណើរខ្សែក្រវ៉ាត់ណាបាទវិជ្ជាមកតាមពីក្រោយឆ្ងាញ់ក៏រសជាតិទឹកជ្រៅដល់ក្រោមចាក់មួយជើងទៀតបាទអំពីស៊ីជីគុណអានេះអាពីពី ៀវទាត់ក្រោមជើងពីបាទមៀម៉ាឌីហ៊ូទាត់ជើងរបស់បាទមៀម៉ាឌីដល់វិញឆ្វេងពីស៊ីជគុណលោកបោះដៃទៀតបាទរំវិចារពីអាមៀម៉ាឌីទាត់ជើងពេញបាទចូលឆ្វេងស្ដាំឆ្វេងស្ដាំបាទនេះបាទយ៉ាមួយជើងបាទពីស៊ីជគុណ កុសលសូមគោរពពីបាទ នៅសល់មួយនាទីទៀតបាទអត់អីទេបាទនាទីយើងក៏រងចាំដែរបាទស្រួលទីសិនបាទឥឡូវលោកញ៉ាំដែរពិនិត្យមើលសិនបាទនេះយើងមកទស្សនាបាទចំណុចសំខាន់បាញ់មិញនេះបាទធាក់អូនេះបាទចាក់ខាងលើប៉ុន្តែអូសមកក្រោមបាទចឹងសូមបាទចឲ្យតឹងណែនម្ដងទៀតអាចរបូតខ្សែបាទចាប់ការពារបាញ់មិញបាទអញ្ចឹងបាទកំឡុងជាមួយនឹងព្រះចក្រកុមារទីត្របាទមានលោកគ្រប់ដេបូចាចាទូទាំងព្រះរាជាណាចក្រកម្ពុជារបស់យើងតែម្ដងជាពិសេសបាទអ៊ូស្ត្រងបាទជួយគុណខ្មែរច្រើន បន្តការប្រកួត continue បាទទស្សនាជាបន្តទៀតជួងជើងសេះចូលពីអ៊ីរ៉ង់ជាប់ជើងជាប់មួយជើងវិញបាទធាក់មួយជើងតាមពីស៊ីជីគុណដឹកពីហើយបាទសម្រាប់ដឹកពីចូលមកពីស៊ីជីគុណលូកឆ្វេងឆ្នាំជាប់មួយជើងពីអ៊ីរ៉ង់មួយជើងទៀតអូណាអាហ្នឹងឯងបានសាកសមទៅបែកពីបណ្ដាទៅបាត់ឆ្វេងឆ្នាំអូហ៊ូហ៊ូបាទដៅលុកជាហើយបាទស៊ីជីគុណហក់ហ៊ូហ៊ូបាទប្រាទៅហ៊ូទៅហើយហក់យ៉ាជើងលូកឆ្វេងឆ្នាំអោបជួបជង្គង់បាទពីអមេម៉ាឌីអោបជួបបាទលោកញ៉ាំដានលុកឆ្នាំចាប់កំបែគេចាក់មកតាមត្រង់បាទឆ្ងាញ់រសជាតិដិតជ្រៅតាមចូលពីរបស់ចិនបាទធាក់ធាក់គៀងហើយត្រង់ក្រៅពីបាទក្រៅថយរងលូកឆ្វេងស្ដាំវាជាប់ជង្គង់ ចាប់ទឹកទី2នៃអស្ចារ្យជំរាបគូមិត្តភាពអន្តរជាតិអ៊ីរ៉ង់ China ទឹកទី3ជាទឹកផ្ដាច់ព្រាត់ Final round បាទផ្ដាច់ព្រាត់បាទកីឡាកររត់ឈរសម្លប់បាទកីឡាករចិត្តបាញ់វិញនេះបាទអីហ៎បាទហ្នឹងហើយបាទចង់បានអញ្ចឹងបាទកម្មវិធីពូត្រង់បាទធាក់មួយជើងបាទយ៉ាក់យ៉ាក់គៀងហើយគៀងហើយបាទស៊ីជគុណគៀងចូលមកដៃរបស់ស៊ីជគុណដល់ក្រោមលោកលើតាចូលលោកឆ្វេងត្រាំជង្គង់របស់បៃរងអោតរួចទៅហើយបាទតាមចូលលោកលើដល់ក្រោមពីបាទពីម៉ាឌីលោកលើកែមកដល់បាទអាយ៉ាយ៉ាកែបាទបាទចង់លេងកែនេះបាទលេងបានតានេះបាទយ៉ាយ៉ាជាប់ជើងដល់ក្រោមសងវិញបាទតាមចូលរបស់ស៊ីជគុណស៊ីជគុណយ៉ាក់លើដួងផ្សេងស្នាគ្រៀកជាប់ពីអភិបាលឌីអោបពុះកែមួយគ្រៀកជាប់កែចេញអត់រួចជង្គង់របស់បាទអភិបាលឌីជង្គង់កីឡាករចិនសងវិញជង្គង់បាទបាទចូលដៃគ្នាមួយប្រគល់បន្តទៀតញ៉ាំពីចាក់ប្រមាណពីត្រង់ឆ្ងាញ់គ្រូចិត្តដិតជ្រៅបាទយ៉ាដល់ក្រោមបាទនេះខ្នងហ៎បាទហ៊ឺហ៊ឺបាទកុំខ្នងទេបាទទឹកដាច់គ្រាន់ហើយ យ៉ាងតតទៅមកចាក់មួយជើងមកពីអាមីម៉ាឌី ដល់ក្រៅបាទពីអាមីម៉ាឌីចុះផ្នែកលើជួយស្នាមបាទពីកណ្ដាលចិនចាក់មួយជើងបាទពីបាទកីឡាកររងរសាបាទពីកីឡាករចិនវត្តមួយជើងណាមួយជើងពេញបាទពីស៊ីជីគុណយកលើបាទ បាយលើណែដល់ក្រោមបាទអូមួយជើងរបស់បាទអ៊ីរ៉ង់ទាត់មួយជើងទៀតអាមីម៉ាឌីលឹកមួយជើងអុយលោះបាទ ចាប់ទឹកទី3นะครับ final round. បាទសូមផ្ដល់ជូនទីជូនទៅដល់គណៈកម្មការបច្ចេកទេសប្រកាសលទ្ធផលជំរឿនការ បាទសូមអរគុណឆ្លងកាត់ការប្រកួតពេញបីទឹកចៅក្រមទាំង5នេះបានផ្ដល់ពិន្ទុឈ្នះចាញ់ដោយមិនឯកច្ឆន្ទជ័យជំនះបានទៅលើកីឡាករបង្គោលក្រហម The Red Corner from Iran, Amir Mahdi.